កាលពីវីដេអូមុនយើងបានសិក្សាអំពីទម្រង់នៃអង់តិក្រាលផ្នែកដែលយើងឃើញថានេះ Px អានេះគេកុសឬសនេះអញ្ចឹងទៅហើយយើងអាចចំណាំថា D នៃណាមួយគឺអត់អាចដូចឬក៏ស្តៀងមួយណាដែលយើងអាចសម្រួលបានទេប៉ុន្តែករណីលេខ3នេះគឺខុសគ្នាទម្រង់វាគឺស្តៀងគ្នាណាអានេះគឺសនិទានហើយបើយើងនិយាយទៅវាមាន x ដែរដល់ពេលនេះវិញគឺ ln នៃ x អញ្ចឹងបើសិនជាយើង d 1លើ x វាចេញដក1លើ x ការ៉េអត់ដូចទេប៉ុន្តែបើយើង d ln នៃ x គឺវាស្មើនឹង1លើ x មែនទេគឺវាដូចហើយពេលដែលយើង derivative ទៅវាលើយើងគុណចម្រាស់ទៅសម្រួលបានហើយអញ្ចឹងលេខ3ហ្នឹងគឺយើងប្រើអង់តិក្រាបដូរអត់ទេទេគឺមិនមែនដោយផ្នែកទេណាបាទអញ្ចឹងលោកគ្រូប្រើទម្រង់បែបកាត់កាត់គឺ1លើ2សំទុះ1លើ x ដាក់ទៅដែរប៉ុន្តែនេះមើលកន្លែង dx នេះគ្រូដាក់ថា d នៃ ln x បាទធម្មតាគឺនៅពេលដែលយើង derivative ln x គឺវាចេញអីគេបាទគឺវាចេញ1លើ x មែនទេអាហ្នឹងគឺជាតម្លៃលើសទេមែនទេតម្លៃលើសអញ្ចឹងដើម្បីឲ្យស្មើដើមវិញលុះត្រាតែយើងចែកវាវិញមែនទេអញ្ចឹងគឺគុណ1លើ1លើ x ចឹងមកហើយយើងបោះអា1លើ x នេះសំទុះបោះ x នេះទៅខាងលើទៅព្រោះវានៅភាពបែកមួយតង់ទៀតហ៎អញ្ចឹងគូសុំសេឡើងវិញណាអញ្ចឹងយើងឃើញ x x ដូចគ្នាមិនសម្រួលចោលមកអញ្ចឹងសល់តែគេអង់តិក្រានៃសនិស ln x នេះយើងចាប់ទុកថាវាដូចជា o អញ្ចឹងទៅមែនទេ o អញ្ចឹងទៅបាទអញ្ចឹងបើសិនជាអង់តិក្រានៃសនិស x dx ចេញអីគេមិនចេញដកកុស x មែនទេចុះបើអង់តិក្រានៃសនិស o បាទឲ្យតែ d ហ្នឹងគឺ d o ដែរគឺដកកុស o មែនទេអង់តិក្រាគឺផ្ទុយពី derivative ណាផ្ទុយពី derivative ត្រង់ថាបើសិនជាអង់តិក្រានៃសនិសគឺវាចេញដកកុសបាទអញ្ចឹងគ្រូដាក់ថាដកកុស o មែនទេ o យើងគឺអី o យើងគឺជា ln x ហ្នឹងឯងបាទអញ្ចឹងយើងអាចដាក់វងចោលតិចទៅដកកុស ln x បាទ ln x ហើយអង់តិក្រាជាប់ហើយកុំភ្លេចបូកគេបូកការណាការជារបស់គេជារបស់ r លេខ4 e ស្មើអង់តិក្រានៃ e ស្គុណ x គុណជាមួយនឹងសនិសមុំរបស់វាគឺ e ស្គុណ x ដក1អញ្ចឹងបើសិនជាយើងគិតទៅរកអង់តិក្រាគ្រឹះគឺអត់មានណារូបមន្តអង់តិក្រាគុណអត់មានទេមានតែផលបូកដកអង់តិក្រាឬក៏មេគុណគុណនឹងអង់តិក្រានៃអនុគមឬក៏ជាប់បញ្ញត្តិអីចឹងទៅអញ្ចឹងបើយើងទៅមើលអង់តិក្រាបដកទេវិញអញ្ចឹងបើសិនជាយើង derivative e ស្គុណ x គឺអត់ចេញសនិសហើយក៏មិនចេញបាទវាចេញដែរវាចេញ e ស្គុណ x ដែរប៉ុន្តែមុំគឺមិនអាចសម្រួលជាមួយនឹងពពួកធម្មតាបានទេទៅមួយមុំរបស់សនិសគោប៉ុន្តែបើយើង derivative e ស្គុណ x ដក1នេះគឺវាចេញ e ស្គុណ x ហើយនេះគឺជាតម្លៃមួយដែលតកតងមួយនឹងសនិសគោតកតងមួយអីទៅគឺយើងអាចសម្រួលបានដែរមែនទេអញ្ចឹងករណីនេះគឺជាប្រភេទអង់តិក្រាបដូរអថេទៀតហើយណាកុំច្រឡំដែរគ្រូទម្រង់របស់យើងពេល x សនិសតកតងមួយសនិស ax ឬក៏សនិសតកតងមួយមុំហ្នឹងវាចូលប្រភេទអង់តិក្រាដោយផ្នែកមែនអត់តែយើងប្រឡែកមើលសិនយើងពិនិត្យមើលសិនថាបើសិនជាយើង derivative មុំទៅវាចេញដូចគ្នាជាមួយនេះយើងអាចសម្រួលបានគឺយើងប្រើអង់តិក្រាបដូរអថេហើយអញ្ចឹងករណីហ្នឹងគឺបាទដូចគ្រូបាននិយាយអញ្ចឹងឥឡូវយើងមើលថាគ្រូលេងសៀកបាទនៅពេលដែលគ្រូ D គេ D e ស្គុណ x ដក1គឺវាលើសតម្លៃគេបាទនេះ D ទៅ0តែនេះ D ទៅគឺ e ស្គុណ x ដែរមែនទេហើយវាមិនលើសមែនទេព្រោះដើមរបស់យើងគឺមាន dx អញ្ចឹងយើងចាយវិញទៅណាគុណ1លើ e ស្គុណ x ហើយវាដូចគ្នានេះគេឃើញសម្រួលបានទេសម្រួលបានបាត់ហើយអញ្ចឹងចុងក្រោយវាចេញតែអង់តិក្រានៃសនិសគេសនិស e ស្គុណ x ដក1ហើយ d នៃ e ស្គុណ x ដក1បាទឲ្យតែបាទកន្លែងនេះអុយអានេះអុយដូចគ្នាណានេះដូចគ្នាអញ្ចឹងចូលរូបមន្តអង់តិក្រាគ្រឹះយើងវិញបាត់ហើយមែនទេអញ្ចឹងការបដូរអង់តិក្រាការប្រើអង់តិក្រាបដូរអថេគឺដើម្បីធ្វើម៉េចឲ្យកន្លែងនេះសនិសអុយអានេះអុយដែរ d អុយដែរឥឡូវតោះចូលរូបមន្តរបស់យើងគឺអង្គនៃសនិសអុយ d អុយគឺស្មើនឹងដកអុយបាទអុយយើងគឺ e ស្គុណ x ដក1ណាហើយអង់តិក្រាជាប់ហើយកុំភ្លេចបូកចំនួនទេណាឬក៏ចំនួនពិតបាទអញ្ចឹងសម្រាប់វីដេអូរបស់គ្រូមានប៉ុណ្ណឹងយើងរៀនខ្លីៗតិចទៅតែលោវែងទៅអត់មានពេលមើល។